ក្នុងក្របជំរាបសួរប្រិយមិត្តដែលនិយមតាមដានស្ដាប់ព័ត៌មាននិងចំណេះដឹងផ្សេងៗតាមបណ្ដាសង្គម YouTube ទាំងអស់គ្នាថ្ងៃនេះ Channel ខ្ញុំបាទសូមជូនព័ត៌មានថ្មីមួយក្រុមចំណងជើងថាខ្លាំងបាត់បែកធ្លាយនារីម្នាក់ហើយកូនប្រុសលោកព្រាបសុវត្ថិគឺលោកព្រាបសុវណ្ណមុនីនាតហៅថាប្តីពេញពេញមាត់តែម្ដងបាទតែនារីម្នាក់នោះជានរណាទៅទើបហ៊ានហៅកូនប្រុសរបស់លោកព្រាបសុវត្ថិថាជាស្វាមីពេញពេញមាត់បែបនេះដើម្បីឲ្យប្រិយមិត្តជ្រាបនឹងយល់កាន់តែច្បាស់សូមមេត្តាជួយ Subscribe និង Like Subscribe រួចហើយកុំភ្លេចជួយចុចសញ្ញាកណ្ដឹងដើម្បីទទួលបាននូវព័ត៌មានថ្មីៗអំពី Channel ខ្ញុំបាទមិនធ្លាប់លេចលឺដំណឹងមានស្នេហាម្ដងណាឡើយស្រាប់តែមុននេះបន្តិចនារីម្នាក់បានចូលទៅ Comment នៅក្នុង Instagram សុវណ្ណមនីនាតកូនប្រុសទី2លោកព្រាបសុវត្ថិថាប្តីអូនសង្ហាគ្រប់ពេលបាទចំពោះការហៅសុវត្ថិបាទសុវត្ថិមុនីនាតថាប្តីគ្មានញញើតមាត់សូម្បីតែបន្តិចបានធ្វើឲ្យមជ្ឈស្ថានទូទៅមានការងឿងឆ្ងល់ថាតើនារីម្នាក់ហ្នឹងត្រូវជាអ្វីជាមួយនឹងកូនប្រុសរបស់លោកព្រាបសុវត្ថិបានជានាងហ៊ានប្រើពាក្យទាំងនេះចេញពីមាត់ឬមួយជាសង្សារសុវត្ថិមុនីនាតតែក៏មានមតិមួយចំនួនបានអះអាងថានាងជានារីម្នាក់មិនត្រូវបានជាអ្វីជាមួយនឹងមុនីនាតនោះទេដោយសារតែការស្រឡាញ់គ្រប់គ្រងអស់ពីបេះដូងទើបនាងហ៊ានហៅដូច្នេះសូមក៏មានការយល់ច្រឡំតាក់ទិនជាមួយនឹងរឿងនេះដែរនារីខាងលើក៏មិនទាន់បានតាក់ទងសុំការបកស្រាយបានឡើយឯសុវណ្ណមុនីនាតវិញក៏បានតាក់ទងទៅម្ដាយលោកដើម្បីសុំការបញ្ជាក់បន្ថែមតាមទូរស័ព្ទហើយចូលតែមិនមានអ្នកទទួលឡើយបាទដូច្នេះព័ត៌មាននេះមានប៉ុណ្្នឹងដើម្បីទទួលបាននូវព័ត៌មានថ្មីថ្មីពី Channel ខ្ញុំបាទសូមមេត្តាជួយ Subscribe និង Like Channel ខ្ញុំបាទសូមអរគុណនិងសូមគោរពលា